Bismillahirrahmanirrahim. Alhamdulillahi rabbil alamin wassalatu wassalamu ala asyrafil anbiya'i wal mursalin nabiyyina Muhammadin wa ala alihi wa sahbihi ajma'in. Rabbi syrah li sadri wa yassir li amri wa hlul 'uqdatam min lisani yafqahu qawli. Assalamu alaikum warahmatullahi wabarakatuh. ថ្ងៃនេះយើងបន្តមេរៀនរបស់យើងតទៅទៀតដោយសារតែនៅពេលនេះនៅបាត់ដំបងយើងបានទទួលរងនៅគ្រោះទឹកជំនន់ដែលមានការប៉ះពាល់ដល់បងប្អូនយើងមួយចំនួនអញ្ចឹងយើងសូមទូអរពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាសូមពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាលើកលែងនៅគ្រោះនេះ ឬក៏បន្ធូបន្ថយឬក៏លើកយកគ្រោះនេះដើម្បីឲ្យផុតពីបងប្អូនយើងទាំងអស់គ្នា Allahumma rfa' ad-darar 'anil mutadarririn wal ba'sa 'anil ba'isin amin ya rabbal alamin ចឹងសូមឲ្យបងប្អូនយើងទាំងអស់គ្នាស្លាមាត់អំពីគ្រោះទឹកជំនន់នេះទាំងអស់គ្នាហើយថ្ងៃនេះយើងបន្តមេរៀនរបស់យើងតទៅទៀតតពីសប្តាហ៍មុនគឺយើងដល់ តវកលចឹងតវកលយើងបានចប់ហើយថាយើងត្រូវតវកលប្រគល់ខ្លួនទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាយើងបន្តទៅទៀតវ៉ាដាលីលុរ៉ាហ្បាទីវ៉ារ៉ាហ្បាទីវ៉ាលខុស៊ូអញ្ចឹងផតាងតេតតងនឹងរ៉ាហ្បាដូចយើងបានបញ្យល់រួចហើយរ៉ាហ្បារ៉ាហ្បាមានន័យថាគឺយើងសង្ឃឹមចង់បានប៉ះលើអំពីអល់ឡោះស៊ុបហានាហូ វតាអាឡាយើងចង់បានអ្វីដែលយើងពេញចិត្តអំពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាហើយរ៉ាហ្បារ៉ាហ្បាមានន័យថាយើងខ្លាចទៅយើងខ្លាចទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាយើងខ្លាចទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាហើយចឹងនៅពេលដែលយើងខ្លាចយើងគេចផុតពីប្រការដែលអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាហាមឃាត់អញ្ចឹងយើងគេចផុតអំពី ប្រការដល់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាហាមឃាត់វលខុស៊ូអញ្ចឹងខុស៊ូគឺការមានចិត្តនឹងណោខ្លាចអោតលំទោនទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានមានបន្ទូលថាអិននហុំកានូយូសារីអ៊ូណហ្វិលខៃរ៉ាតវយដអ៊ូណណារ៉ាហ្បាវរ៉ាហ្បាវកានូលណាខាស៊ីអ៊ីន មានន័យថាពិតប្រកបណាស់ពួកគេប្រឹងប្រែងរួតរះខ្នះខ្នែងក្នុងការធ្វើអំពើល្អជាងអ្នកដែលអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាលើកសរសើរគឺជាអ្នកដែលគាត់មានការរួតរះក្នុងការធ្វើអំពើល្អប្រឹងប្រែងក្នុងការធ្វើអំពើល្អគាត់គេថាខ្នះខ្នែងក្នុងការធ្វើអំពើល្អគឺគាត់មិនយឺតយ៉ាវទេ គាត់មិនយឺតយ៉ាវទេក្នុងការធ្វើអំពើល្អនៅពេលដែលគាត់ដឹងថាប្រការណាមួយជាប្រការល្អគឺគាត់រវេរវៃក្នុងការធ្វើអំពើល្អមិនយឺតយ៉ាវទេអត់មានចិត្តអត់មានពិចារណាថាតើយើងគួរធ្វើមិនធ្វើនោះទេគឺគាត់តែងតែខ្នះខ្នែងក្នុងការធ្វើអំពើល្អវយដអ៊ូណារ៉ាហ្បាវរ៉ាហ្បាហើយពួកគេតែងតែបួងសួងសុំទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាវ៉ាកានូឡាណា ហើយនឹងខ្លាចទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាវ៉ាកានូឡាណាខាស៊ីអ៊ីនហើយពួកគេមានចិត្តនឹងណោអោនលំទោនកោតខ្លាចមកចំពោះយើងបានតែចិត្តខុស៊ូអោនលំទោនកោតខ្លាចទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡានេះគឺជាអ្នកដែលអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាលើកសរសើរជាងអ្នកដែលអល់ឡោះលើកសរសើរគឺជាអ្នកដែលរួតរះក្នុងការធ្វើអំពើល្អ អ្នកដែលបួងសួងសុំអំពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាដោយចិត្តសង្ឃឹមចង់បានប៉ះលើហើយនឹងកោតខ្លាចទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាហើយចិត្តរបស់ពួកគេនឹងណោអោនលំទោនគោរពទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាវ៉ាដាលីលុលខាស្យាហើយតើតោនឹងការធ្វើអ៊ីបាដាតការកោតខ្លាចទៅចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាគឺបន្ទូលរបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាដែលមានសេចក្តីថា فلا تخشوهم وخشوني فلا تخشوهم وخشوني ج
cho phụ nè cầm khai từ chấm phụ phụ kê ở xó có bàn tay khai máu chấm phụ dường chứng Allah subhanahu wa ta'ala bàn pra ở khai từ chấm phụ quát hai cầm ở khai nhập xến ông bí quát cầm ở khai ông bí nhập xến ông bí quát hai ibadat mu tiết dal yang hai tha inabah al inabah inabah គឺការប្រគល់ខ្លួនការត្រឡប់ទៅចំពោះអល់ឡោះស៊ូបហានាហូវតាអាឡាអញ្ចឹងនៅពេលដែលយើងប្រគល់ខ្លួនយើងត្រឡប់ទៅចំពោះអល់ឡោះស៊ូបហានាតាអាឡាគឺយើងត្រឡប់ដល់យ៉ាងម៉េចដល់ការប្រឹងប្រែងធ្វើអំពើល្អហើយបោះបង់ចោលអំពើអាក្រក់បោះបង់ចោលអំពើអាក្រក់អល់ឡោះស៊ូបហានាហូវតាអាឡាបានមានបន្ទូលថាវ៉ានីប៊ូអ៊ីឡារ៉ាប៊ីគុំវ៉ាអស្លីមូឡាបានន័យថាចូលពួកអ្នកប្រគល់ខ្លួនត្រឡប់ទៅចំពោះអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាយើងគឺអល់ឡោះស៊ូបហានាតាឡាបានបញ្ជាប្រាឲ្យមនុស្សទាំងអស់ត្រឡប់ប្រគល់ខ្លួនទៅចំពោះអល់ឡោះស៊ូបហានាតាអាឡាដោយអនុវត្តនៅការធ្វើអំពើអនុវត្តនៅអំពើល្អហើយបោះបង់ចោលនៅអំពើអាក្រក់បោះបង់ចោលនៅអំពើអាក្រក់អញ្ចឹងដាលីលមួយទៀតដាលីលតេដូណាលីស្ទីអានាការសុំជំនួយអំពីអល់ឡោះស៊ូបហានាហ៊ូវ៉តាអាឡាអញ្ចឹងនៅពេលដែលយើងសុំជំនួយអំពីអល់ឡោះយើងមិនត្រូវសុំជំនួយអំពីអ្នកផ្សេងហើយការបញ្យលនៅម៉ានាឬក៏ខ្លឹមសារអត្តន័យនៃពាក្យអ៊ីស្ទីអានាយើងបានបញ្យលរួចហើយការពីលើកមុនអញ្ចឹងយើងនៅតែលើកផោះតាងផោះតាងអល់ឡោះស៊ូបហានាហ៊ូវ៉តាអាឡាបានមានបន្ទូលថាអ៊ីយ៉ាកណាអ៊ប៊ូឌូវ៉ាអ៊ីយ៉ាកណាស្តៃនមានន័យថាទៅចំពោះត្រង់តែមួយគត់ពួកយើងគោរពសក្ការៈហើយទៅចំពោះត្រង់តែមួយគត់ពួកយើងសុំជំនួយចឹងយើងសុំជំនួយពីអល់ឡោះស៊ូបហានាហ៊ូវ៉តាអាឡាយើងមិនអាចសុំជំនួយអំពីអ្នកផ្សេងពីអល់ឡោះស៊ូបហានាហ៊ូវ៉តាអាឡាបានឡើយនៅពេលដែលយើងសុំជំនួយអំពីអ្នកផ្សេងបានន័យថាយើងធ្វើនៅប្រការជារិកយើងបានធ្វើនៅប្រការជារិកប៉ុន្តែដោយយើងបាននិយាយបកស្រាយការពិលឹកមុនរួចមកហើយថានៅពេលដែលយើងសុំជំនួយពីអ្នកផ្សេងយើងអាចសុំបានក្នុងករណីដែលអ្នកផ្សេងនោះនៅចំពោះមុខយើងហើយគាត់អាចជួយយើងបានឧទាហរណ៍យើងមានទុកយើងចង់សុំឲ្យគេជួយយើងមានទរៈចង់ឲ្យសុំចង់សុំជំនួយពីមិត្តភ័ក្តិរបស់យើងដើម្បីឲ្យជួយទុកទរៈយើងអញ្ចឹងការសុំជំនួយបែបនេះត្រូវបានច្បាប់អនុញ្ញាតត្រូវបានច្បាប់អនុញ្ញាតក៏ប៉ុន្តែប្រសិនបើយើងសុំពីអ្នកផ្សេងដែលនៅឆ្ងាយហើយគាត់មិនអាចជួយយើងបានយើងមិនអាចសុំបានទេតែណាយើងមិនអាចសុំបានទេដូចអ្នកខ្លះគាត់គេតោតក់មួយនោះគឺជាតក់វ៉ាលីអញ្ចឹងគាត់នៅនោះអញ្ចឹងយើងគ្រាន់តែសុំនឹកចង់សុំពីគាត់ទេគាត់អាចជួយយើងបានហើយអញ្ចឹងការសុំបែបនេះយើងហៅថាប្រការជិរិកការសុំបែបនេះគឺជាប្រការជិរិកនៅក្នុងហាឌីសរបស់នប៊ីយើងសុលឡោះអាឡៃហ៊ីវ៉ាសាឡាំនប៊ីយើងសុលឡោះអាឡៃហ៊ីវ៉ាសាឡាំបានមានប្រសាសន៍ទៅកាន់សាហាបាថាអ៊ីដស្តាអានតាហ្វស្តាអ៊ិនប៊ីលឡានៅពេលដែលអ្នកចង់សុំជំនួយចូលអ្នកសុំជំនួយអំពីអល់ឡោះស៊ូបហានាហ៊ូវ៉ាតាអាឡាឥបាដាតមួយទៀតដែលយើងបានលើកឡើងកាលពីថ្ងៃមុនគឺអាលីស្ទីអាដាអាលីស្ទីអាដាដលីលអាលីស្ទីអាដាកោលហ៊ូតាឡាជាងផោះតាងដែលយើងបញ្ជាក់ថាការសុំបញ្ជាអំពីអល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាយើងមិនអាចសុំបញ្ជាអំពីអ្នកផ្សេងគឺបន្ទូលរបស់អល់ឡោះស៊ូបហានាហ៊ូវ៉ាតាឡាដែលមានសេចក្តីថាកុលអូឌូប៊ីរ៉ាប់បិលហ្វាឡាក់កុលអូឌូប៊ីរ៉ាប់បិលហ្វាឡាក់អាមូហាម៉ាត់ចូលពោលចោះថាខ្ញុំសូមបញ្ជាខ្លួនខ្ញុំទៅចំពោះអល់ឡោះស៊ូបហានាតាអាឡាអំពីម្ចាស់យើងសូមបញ្ជាម្ចាស់របស់យើងអំពីព្រឹងដែលអាក្រក់ជាងយើងសូមបញ្ជាអំពីអល់ឡោះស៊ូបហានាតាអាឡាឲ្យគាត់ការពារខ្លួនយើងអំពីរឿងអាក្រក់ទាំងឡាយហើយនឹងអាយ៉ាត់មួយផ្សេងទៀតអល់ឡោះស៊ូបហានាតាអាឡាបានមានបន្ទូលថាកុលអូឌូប៊ីរ៉ាប់បិនណាសជាងយើងសូមជំនួយពីអ្នកពីម្ចាស់របស់អល់ឡោះពីម្ចាស់របស់មនុស្សលោកអំពីអល់ឡោះដែលជាម្ចាស់របស់មនុស្សលោកសុំឲ្យគាត់ការពារខ្លួនរបស់យើងអំពីរឿងអាក្រក់ផ្សេងៗសុំអំពីរឿង
xong bệnh chi ông bí rướng à trọc xem xìm chẳng đôi đại dương bạn đăng hái dương trâu sốt cô lâu dù bà bình phá lập cô lâu dù bà bình nát nâng bê prất nâng bê là nghĩa đâm bây ấy đâm bây ca bìa khôn bà dương ông bí rướng à trọc ông bí ca bìa khôn bà dương ông bí rướng à trọc chẳng bì môn máu Nabi yang sallallahu alaihi wasallam tang ta sau doa ni dambai ka pi dambai ka pi pi rieng akrok teang lai ka pi pi rieng akrok teang lai ngjeng dal jeung som chumnuy ampi Allah subhanahu wa ta'ala dambai oi kot ka pi khluon roba jeung ampi rieng akrok teang lai ku krob rieng teang oh tang pi ampeu sihir kê đặt môn à cung đại ấy nó cứ ác ca phía bàn tầng hò cứ sốt cùl hồ lò hòa hát cùl hồ dù bà bình phá lấp cùl hồ dù bà bình nàs kê nhé hai nơi bê đài bà lâm lăng dương ác sốt áo dù bì kà lì mà tình là hết ta mà tì mến sà rì mà khá lọc hai nơi bê đài dương phê đầm nà nơi bê đài dương phê đầm nà chà chà phía đám nơi bê đài quạt chục lại nào mỗi con tay để ấy đã chầm này ao con ôp bậc cạch nhé con ôp bậc cạch đứa con bậc chi mùi bậc chi tơ hay con sao tức đứa con sao ấy đứa con ba chầm này ba ấy ba con ba ấy nè khai đâm bậy ấy chỉ biết xem nè đã đào bậy cha cha đây con đào bậy con tay để phơi chẳng chẳng cá phơi bậy nên là trong chấp Islam tham ăn hàm cọt chắc tục thay chi bậc cá chỉ chúng Nabi yang sallallahu alaihi wasallam ban nai nom ao yeung sot nơi doa muoy nơi pe da yeung thoe damnae tới kalai na ko doy nơi pe da yeung chop samrak ha yeung phai khlaj kraeng lo bo cha cha nha chuan pe ke na kai kraeng lo chuop ning rue akrok nhưng Nabi yang sallallahu alaihi wasallam ban prae ao sot tha أعوذ بكلمات الله التامات من شر ما خلق أعوذ بكلمات الله التامات من شر ما خلق أنجن جن صوت تيان أو ني دمبي كار بي خلون របស់យើងអំពីរឿងអាក្រក់ឃើញទេវាអាចជួបនឹងរឿងពួកអមនុស្សដូចជាពួកយិនពួកអ៊ីបលេសពួកឆៃតានដែលវានៅកន្លែងហ្នឹងអញ្ចឹងវាធ្វើឲ្យយើងមានជំងឺអញ្ចឹងយើងសូត្រឌូអានោះដើម្បីដេញពួកហ្នឹងដើម្បីបញ្ជាដើម្បីអល់ឡោះសម្បត្តិការពារខ្លួនយើងអំពីពួកហ្នឹងមិនអាចមកយាយីយើងបានទេអាចការពារបានទាំងអស់អាចការពារបានទាំងអស់អញ្ចឹងហើយបានជាណាប៊ីសុលឡោសាមឲ្យសូត្រអូឌូប៊ីកាលីម៉ាតិលឡៃតាម៉ាទីមិនឆារីម៉ាខឡកហើយនឹងឌូអាមួយទៀតប៊ីស្មិលឡាហិលឡាឌីឡាយ៉ាឌុរម៉ាអស្មីហ៊ីឆៃអ៊ុនហ្វិលអរឌីវ៉ាឡាហ្វិសសាម៉ាوهو السميع العليم بسم الله الذي لا يضر مع اسمه شيء في الارض ولا في السماء وهو السميع العليم ຈັ່ງ سو دعاني ເປັກ ນັງ ເປັກ ລະງຽດ ດັ່ງໃບ ກາປີ ປີ ສັດ ໃສງໆ ຈັ່ງ ມັນ ມີ ອຸລາມາ ມະເນະ ໄດ້ ກອດ ສອດ ຫະດີສ ນັ້ນ ບັງ ຮຽນ ໄດ້ ກົ້ນ ສາຂ ຂອງ ກອດ ຈັ່ງ ເປັກ ໄດ້ ສອດ ມີ ថ្ងៃ 1 គាត់ ត្រូវ បាន សັດ ខាន់ សັດ តិច គាត់ មាន ជំងឺ អញ្ចឹង សហាប អា កូន សាស របស់ គាត់ ហ្នឹង បាន មើល សម្លឹង មុខ គាត់ អញ្ចឹង គាត់ ដឹង គាត់ ដឹង ថា អូ ប្រហែល ជា កូន សាស ហ្នឹង ចង់ បាន អី ថា អញ្ចឹង អញ្ចឹង យើង គាត់ ថា សោត អា ហ្នឹង ទៅ ការ ពៀ ចា ហេតុ អី បាន ជា គាត់ ត្រូវ បាន សັດ តិច ត្រូវ បាន មាន ជំងឺ ហ្នឹង អញ្ចឹង គាត់ បាន ប្រាប់ កូន សាស ថា ឯង ឯង មើល មុខ អញ ហ្នឹង អញ ដឹង ហើយ ថា ឯង មាន បំណង ចង់ និយាយ រឿង អី ប៉ុន្តែ ឯង ត្រូវ ដឹង ថា ព្រឹក មិញ ហ្នឹង អញ ភ្លេច សោត ឃើញ ទេ ព្រឹក មិញ ក៏ ភ្លេច សោត រាល់ ថ្ងៃ ក៏ សោត ព្រឹក ហ្នឹង ភ្លេច សោត ត្រូវ បណ្ដោយ ឃើញ ទេ អញ្ចឹង អញ្ចឹង យើង ចង់ បញ្ជាក់ ថា មិន មែន បាន ន័យ ថា ទួន ហ្នឹង ដឹង ថា អត់ ត្រូវ អត់ មាន បលា មិន ទេ ដឹង ទេ ជួន កាល ទួន ហ្នឹង បលា ច្រើន ជាង គេ ក៏ មាន ដែរ ឃើញ ទេ ជា ការ សាក់ របស់ របស់ អល់ឡោះ សុបហានាហូ wa ta'ala អញ្ចឹង ទួន ដែល អត់ មាន បលា ហ្នឹង មិន ទួន ពិត ប្រកប ទេ នេះ ត្រូវ ដឹង អញ្ចឹង ពី ព្រោះ នប៊ី យើង ṣallallāhu alayhi wa sallam គាត់ បាន មាន ប្រសាសន៍ ថា
Asyadul balai al-anbiya thummal amsalu wal amsal. Kayaknya nek dal tutul bala ceran cengke ku bonda nabi. Nek dal tutul bala ceran cengke ku bonda nabi. Bantok matiat nek dal o bantok patok. Jeng iman jeng kantai klang Allah kantai salbong kantai ceran. Jeng bala jeng kantai ceran. Ko pantai bala rabah jeng ku jeng teru tato cuman yang bala rabah jeng naka atmut naka samdu'a ampi Allah subhanahu wa ta'ala. Dan Nabi yang sallallahu alaihi wasallam pahamian prasata ajaban li amril mu'mini inna amrahu kullahu khair falaysa dhaka illa lil mu'min. Kata peci ohcana peci jumlaik nah ketika rabah nek damin iman ceng ketika rabah kot yang oh ku sabtai rung oh hai cuman yang nah ketul bani kerapi nek damin iman in asabatu sarra syakar fakana khairullah in asabatu darra sabar fakana khairullah bani ta nepe dek kot tutul rung oh kot akun jemput Allah subhanahu wa ta'ala nuci rung Allah semerap kuat mana itu kuat man pahala api Allah subhanahu wa ta'ala Allah yang leluk darjat rebah kuat nepe dah kot tutup mana rung akrak kot sabar hai nu kot ci rung Allah semerap kuat dah pipur ay nepe dah kot sabar Allah yang ay pahala kuat hai yang lup na dusa rebah kuat nepe dah kot tutul kuruh hai yang leluk darjat kuat yang leluk darajat kuat. Jeng nek da mien iman ku chi nek da mien rương lo teng oh. Teng avay da lo samrap kuat ko lo avay da rương akra samrap kuat ko chi rương lo samrap kuat. Bane bane ta chat robah kuat syukur sabar jempuh rương da kat lang jempuh kuat tu chi rương lo rư ko rương akra. Ku kuat nung ban lo nung ban pahala ampi Allah subhanahu wa ta'ala. Macam tengah ni yang semerak nak terbang cah insyaAllah tengah saya yang nak bantah merin rupa yang tahu tetap insyaAllah wa subhanakallahumma wa bihamdika wa asyadu an la ilaha illa anta wa astaghfiruka wa atubu ilaih wa sallallahu ala nabiyyina Muhammad wa ala alihi wa sahbihi ajma'in. Thank you.